សួស្តីបងប្អូនថ្នាក់ទី11ទាំងអស់គ្នាជាងនេះគឺជាវីដេអូទី6នៅក្នុងជំពូកទី1មេរៀនទី1អញ្ចឹងម្ដងពេលនេះយើងចូលមកដល់ចំណុចលេខ3ចលនាកោងចលនាកោងបីចុច1ចលនាក្របបាញ់เนาะតោះយើងសិក្សាចលនាក្របបាញ់នៅកេសនមត់ថាកម្លាំងទប់នៃខ្យល់អាចចោលបានអញ្ចឹងយើងសិក្សាតែក្នុងករណីដែលកម្លាំងទប់នៃខ្យល់អាចចោលបានណាគេបានន័យថាម៉េច គេមិនកឹតកម្លាំងទប់នៃខ្យល់អញ្ចឹងចឹងកណាកម្លាំងទប់នៃខ្យល់អាចចោលបានលុះត្រាតែក្នុងបរិយាកាសរបស់យើងនឹងកម្លាំងទប់នៃខ្យល់គឺតិចបំផុតឬក៏វាមិនវាខិតតរោវាខិតតរោខ្សែងសញ្ញាកាសណាវាខិតតរោខ្សែងសញ្ញាកាសអញ្ចឹងយើងសង្កេតឃើញថាកន្លងនៃចលនាមានរាងជាប៉ារ៉ាបូលអញ្ចឹងតើតែកម្លាំងទប់នៃខ្យល់អាចចោលបានទើប កន្លងរបស់យើងមានរាងជាប៉ារ៉ាបូលបានឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាអញ្ចឹងនេះឧទាហរណ៍ឧទាហរណ៍ថាខ្ញុំមានកណ្ដុងមួយហើយក្នុងនេះមានក្របអញ្ចឹងណាអញ្ចឹងអានេះគឺកម្លាំងទប់នៃខ្យល់ឬកម្លាំងទប់នៃខ្យល់យើងខ្ញុំឲ្យមកឥឡូវមកថាកម្លាំងទប់នៃខ្យល់ខ្ញុំឲ្យ0.5ឧទាហរណ៍ថាកម្លាំងទប់នៃខ្យល់ខ្ញុំឲ្យ0.5អញ្ចឹងនៅពេលដែលយើងបាញ់មក វាមានកន្លងមួយបែបនេះណាវាមានកន្លងមួយបែបនេះអញ្ចឹងនៅពេលដែលខ្ញុំឲ្យកម្លាំងទប់នៃខ្យល់តូចបំផុតឬក៏ខិតតរោកសូននេះកម្លាំងទប់នៃខ្យល់ខ្ញុំប្រខិតអីមកឲ្យដល់កឹតមែនទេមកអញ្ចឹងកន្លងមកវាទៅជាម៉េចនេះកន្លងមកវាទៅជាអញ្ចេះ នេះកន្លងមកវាទៅជាអញ្ចេះអញ្ចឹងឯកន្លងបែបនេះនេះអាកន្លងនេះគេហៅថាប៉ារ៉ាបូលណាចុះអូនមើលទៅមើលទៅស្តៀងស្តៀងតែគ្នានោះលោកគ្រូអូនអានេះអានេះតាប៉ិតវាស្តៀងគ្នាអានេះយើងអាចសន្មតថារៀងជាប៉ារ៉ាបូលបានដែរគ្រាន់តែថាម៉េចអាខាងនេះនិងខាងនេះវាអត់ស្មើគ្នាវាអត់ត្រួតស៊ីគ្នាបដ ாய் ទេតែបើសិនជាអីគេអានេះខិតតរោកសូនអាខាងនេះនិងខាងនេះមិនដែរត្រួតស៊ីគ្នាតែម្ដងបើយើងបត់វាបើយើងបត់វាមកវាមិនវា វាត្រួតស៊ីគ្នានេះបើសិនយើងគូសលើกระดาษយើងបត់ណាបើសិនយើងគូសលើกระดาษយើងបត់វាត្រួតស៊ីគ្នាហ្នឹងឲ្យឈ្មោះថាប៉ារ៉ាបូលហើយវារៀងវារៀងអញ្ចឹងវារៀងអញ្ចឹងតោះណាអញ្ចឹងអានេះក្នុងករណីដែលមានកម្លាំងទប់នៃខ្យល់និងករណីដែលមិនមានកម្លាំងទប់នៃខ្យល់ឬក៏កម្លាំងទប់នៃខ្យល់អាចចោលបានយើងសង្កេតឃើញថាប្រើកណ្ដុងកំភ្លើងរបស់យើងប្រើអីគេប្រើមុំដូចគ្នា កម្លាំងការបាញ់ដូចគ្នាបានន័យថាវាមានលម្អឿនដើមមានមានសន្ទុះអីដូចគ្នាទាំងអស់ប៉ុន្តែកន្លងមកវាអត់ដូចគ្នាទេណាអាមានកម្លាំងទប់នៃខ្យល់កន្លងបែបនេះអាមិនមានកម្លាំងទប់នៃខ្យល់កន្លងបែបនេះណាអញ្ចឹងយើងសិក្សាក្នុងករណីអីយើងសិក្សាក្នុងករណីដែលកម្លាំងទប់នៃខ្យល់អាចចោលបានឬក៏កម្លាំងទប់នៃខ្យល់តូចបំផុតណាឬក៏សិក្សាក្នុងករណីដែលចលនាក្របបាញ់យើងថិតនៅក្នុងសញ្ញាកាស បានន័យថាអញ្ចឹងណាអញ្ចឹងនេះរៀងបែបហ្នឹងក៏ឲ្យឈ្មោះថាប៉ារ៉ាបូលហ្នឹងឯងអូខេឧទាហរណ៍ណាចលនាបែបនេះមាននៅក្នុងសិក្ខាឧទាហរណ៍ចលនាក្របជំពីមកៅស៊ូចលនាក្របកំភ្លើងដែលគេបាញ់ចលនាក្របបាយដែលទម្លាក់ពីយន្តហោះអាទាំងអស់នេះសុទ្ធតែជាចលនាក្របបាញ់ទាំងអស់ណាសុទ្ធតែជាចលនាក្របបាញ់ទាំងអស់អញ្ចឹងក៏សមីការកន្លង អញ្ចឹងនឹងមុននឹងចូលសមីការកន្លងខ្ញុំចង់រំលឹករូបមន្តថ្នាក់ទី10បន្តិចសិនណាអញ្ចឹងខ្ញុំអ្វីដែលខ្ញុំរំលឹកទី1គឺសមីការចលនាចំពោះចលនាត្រង់ស្មើសមីការចលនាចំពោះចលនាត្រង់ស្មើរូបមន្តនេះយើងស្គាល់ហើយតាំងពីថ្នាក់ទី7 ទី8 ចំពោះចលនាត្រង់ស្មើ x ស្មើ vt x ស្មើ vt x នេះគឺជាចម្ងាយច ចម្ងាយចស្មើជាមួយនឹងល្បឿនគុណនឹងរយៈពេលចម្ងាយចស្មើជាមួយនឹងល្បឿនគុណនឹងរយៈពេលអញ្ចឹងណាចុះដល់ពេលសម័យកាលចលនាចំពោះចលនាត្រង់ប្រែប្រួលស្មើអញ្ចឹងអានេះជាចលនាត្រង់ស្មើអានេះជាចង់ចលនាត្រង់ប្រែប្រួលស្មើចលនាត្រង់ប្រែប្រួលស្មើបានន័យថាមានក្នុងនឹងវាមានចលនាខ្លះមានចលនាស្ទុះស្មើមានចលនាយឺតស្មើហើយក៏មានចលនាត្រង់ស្មើក្នុងនឹងដែរអញ្ចឹង ចំពោះចលនាត្រង់ប្រែប្រួលស្មើ1/πat^2 + x^2អានេះក៏យើងធ្លាប់រៀនហើយដែរនៅថ្នាក់ទី10ណាស់នៅថ្នាក់ទី10អញ្ចឹង1/πat^2 + x^2អញ្ចឹងក្នុងករណីដែលវាជាចលនាស្ទុះស្មើក្នុងករណីដែលវាជាចលនាស្ទុះស្មើសន្ទុះរបស់វាធំជាងសូន្យបើវាជាចលនាយឺតស្មើសន្ទុះរបស់វាត្រូវតូចជាងសូន្យ
ចលនាត្រង់ស្មើសំទុះរបស់វាស្មើសូន្យណាសំទុះរបស់វាគឺត្រូវស្មើស្មើសូន្យនេះដូចអានេះចឹងព្រោះវាត្រង់ស្មើបើនេះថាល្បឿនថេវាមានសំទុះអត់អត់មានទេសំទុះត្រូវស្មើសូន្យហើយចឹងអូខេមួយទៀតគឺសម័យកាលល្បឿនចំពោះចលនាត្រង់ស្មើចុះអានេះគឺសម័យកាលចលនាចំពោះចលនាត្រង់ស្មើបន្ទាប់មកជាសម័យកាលល្បឿនចំពោះចលនាត្រង់ស្មើសម័យកាលល្បឿនចំពោះត្រង់ចលនាត្រង់ស្មើ v ស្មើ at + v 0 v ស្មើ at + v 0អញ្ចឹងនៅតែដដែល a នេះគឺជាសន្ទុះអញ្ចឹងហ៎អញ្ចឹងក្នុងករណីដែលជាចលនាសន្ទុះស្មើ a ត្រូវធំជាង0ជាចលនាយឺតស្មើ a ត្រូវតូចជាង0និងជាចលនាត្រង់ស្មើ a ត្រូវស្មើ0ណា a ស្មើ0អានេះគាត់តែរំលឹកគេយើងធ្លាប់រៀនហើយនៅថ្នាក់ទី10តោះសម័យកាលចលនាចំពោះចលនាតន្លៈសេរីអញ្ចឹងចំពោះចលនាតន្លៈសេរី y ក្រិចស្មើ 1/2 a t ក្រេ + v 0 t + x 0ហេតុអីពីព្រោះចលនាតន្លៈសេរីក៏ជាចលនាត្រង់ប្រែប្រួលស្មើដែរចលនាតន្លៈសេរីក៏ជាចលនាត្រង់ប្រែប្រួលស្មើដែរអញ្ចឹងអាគ្រាន់តែយើងដូរពី x មក e ក្រិចពីព្រោះតន្លៈសេរីយើងតាមអឆោអញ្ចឹងហ៎អញ្ចឹងយើងត្រូវប្រើ e ក្រិចប៉ុន្តែរូបមន្តដូចគ្នាទាំងអស់ហ្នឹងខុសតែបើអានេះ x ដូរមក e ក្រិចពីព្រោះចលនាតន្លៈសេរីក៏ជាចលនាត្រង់ប្រែប្រួលស្មើដែរគ្រាន់តែចលនាតន្លៈសេរីគឺមានសន្ទុះមែនទេសន្ទុះរបស់វាគឺជាសន្ទុះអីគឺជាសន្ទុះទំនាញផែនដីគ្រាន់តែចលនាតន្លៈសេរីសំទុះរបស់វាគឺជាសំទុះទំនាញផែនដីតែបើជាចលនាត្រង់ប្រែប្រួលស្មើធម្មតាសំទុះរបស់វាគឺអាស្រ័យទៅនឹងប្រធានដែលគេប្រាប់មកអញ្ចឹងឯងអាស្រ័យទៅនឹងប្រធានដែលគេប្រាប់មកប៉ុន្តែចំពោះចលនាតន្លៈសេរីទោះបីជាប្រធានគេមិនប្រាប់មកក៏យើងដឹងថាសំទុះរបស់វាគឺជាសំទុះទំនាញផែនដីដែរហើយវាមានពីរករណីទី1គឺករណីទម្លាក់ចុះទៅក្រោមតែម្ដងនិងទី2បោះឡើងទៅលើអញ្ចឹងរូបមន្តដូចតែគ្នាទេគ្រាន់តែក្នុងករណីដាវីតទម្លាក់ចុះទៅក្រោម A គឺស្មើទេកាលណាទម្លាក់ចុះទៅក្រោមគឺជាចលនាស្ទុះស្មើហើយបើនេះថាល្បឿនលឿនទៅលឿនទៅជាចលនាស្ទុះស្មើ A ត្រូវធំជាង0 A ធំជាង0អញ្ចឹង A វិជ្ជមាន A ស្មើ0.8អញ្ចឹងហ៎ចុះចលនាករណីដែលបោះទៅលើនៅពេលដែលយើងបោះឡើងទៅលើល្បឿនយឺតទៅយឺតទៅមែនអត់បើកាលណាយឺតទៅយឺតទៅជាចលនាយឺតស្មើហើយកាលណាជាចលនាយឺតស្មើ a ត្រូវតូចជាង0អញ្ចឹងដោយសារតែសន្ទុះយើងគឺស្មើនឹងសន្ទុះទំនាញផែនដីអញ្ចឹង a ត្រូវស្មើដក z ហើយ a ស្មើដក z បានន័យថា a ស្មើជាមួយនឹងដក z គឺជាចំនួន a វិជ្ជមានហើយជាចំនួន a វិជ្ជមានហើយណាអញ្ចឹងបើតម្លៃចុះក្រោមយក z ខ្ញុំមកជួសកន្លែង a តើបោះឡើងទៅលើយកដក z ខ្ញុំមកជួសកន្លែង aអញ្ចឹងនេះគឺជាសម័យកាលចលនាអញ្ចឹងចំពោះសម័យកាលល្បឿនចលនាតន្លៈសេរីគឺដូចតែគ្នាដែរណា v ស្មើ at + v 0 v ស្មើ at + v 0អញ្ចឹង a នេះនៅតែដូចអាមុនដែរបើតន្លៈចុះទៅក្រោម a ស្មើ z បើបោះឡើងទៅលើ a ស្មើដក z នេះអានេះឧទាហរណ៍ដូចកណ្ងយើងមកអញ្ចឹងឧបមាថាកណ្ងរបស់យើងបាញ់មកមានរៀងកន្លងអញ្ចឹងហ៎យើងមានរៀងជាកន្លងអញ្ចឹងមកឥឡូវយើងកំណត់មកមុំ30ដឺក្រេអញ្ចឹងមុំ30ដឺក្រេហ្នឹងអាណានេះបើក្នុងរូបយើងនៅក្នុងពេលដែលយើងធ្វើលំហាត់អាមុំកាលនេះតាំងដល់អសរអីតាំងដល់អសរតែតាណាតាំងដល់អសរតែតាល្បឿនដំបងល្បឿននៅពេលដែលបាញ់ដំបងល្បឿនដំបងរបស់វានេះគឺតាំងដល់ v 0ហើយ v 0នេះខ្ញុំបំបែកចេញមកជា2កម្ពស់ត្រង់គឺ v 0តាម ax និង v 0តាម ae y អញ្ចឹងយើងអាចបំបែកវាចេញជា2កម្ពស់ត្រង់បានព្រោះ v 0យើងពេលនេះគឺជា vector ល្បឿនណា vector អាចបំបែកបានណាចេញជា2កម្ពស់ត្រង់តាមកម្ពស់ត្រង់ x និងតាមកម្ពស់ត្រង់ y ឥឡូវយើងទៅមើលវីដេអូអូខេឧទាហរណ៍នេះកន្លងរបស់យើងបែបនេះណាកន្លងរបស់យើងបែបនេះឧទាហរណ៍អញ្ចឹងនៅពេលដែលយើងចង់មើល vector ល្បឿនរបស់វាឥឡូវខ្ញុំដៅ vector ល្បឿនពុបតោះឥឡូវយើងបាញ់នេះល្បឿនរបស់វាអញ្ចឹងឃើញទេល្បឿនរបស់វាអញ្ចឹងអញ្ចឹងអាល្បឿនក្នុងនេះនីមួយនេះក៏ឲ្យអូខេក៏ឲ្យឈ្មោះថាអីនេះអាល្បឿនកន្លែងនេះល្បឿនកន្លែងនេះល្បឿនកន្លែងនេះតើឥឡូវមើលម្ដងទៀតវាអត់សូវច្បាស់នេះអូនសង្កេតឃើញថាល្បឿនរបស់វាមិនដែរដូចគ្នាឬមួយក៏ខុសគ្នាបាទវាអត់ដូចគ្នាទេវាខុសគ្នាមែនទេ
นี่ๆๆอันนั้นឃើញហ៎លបឿនថ្ងៃនេះផ្សេងថ្ងៃលបឿនថ្ងៃនេះផ្សេងនេះនេះកប់ផ្សេងទាំងប្រវែងទាំងទឹះដៅសិតតអត់ដូចគ្នាដែលលបឿនកន្លែងនេះមួយកន្លែងនេះមួយកន្លែងនេះមួយក៏ឲ្យឈ្មោះថាលបឿនខណៈពេលនេះមួយនេះមួយអានេះនៅខណៈពេលនេះលបឿនប្រពន្ធនេះអានេះនៅខណៈពេលនេះលបឿនប្រពន្ធនេះអានេះនៅខណៈពេលនេះលបឿនប្រពន្ធនេះក៏ឲ្យឈ្មោះថាលបឿននៅខណៈពេលនេះមួយនេះមួយចុះលបឿនឲ្យខ្ញុំនិយាយម
ไงนะนี่ละบืนไกลเนี่ยชี้ละบืนดำโบงอันนี้ก็เอาเกตางได้เวสโรจังเป็ดทั่วลมฮัดเกย์ประกอบจะปรับละบืนดำโบงหนึ่งมาไอเป็ดทั่วลมฮัดเกย์ประกอบจะปรับละบืนดำโบงหนึ่งมาไอเป็ดบ้านเนี่ยเดี๋ยวมีมุมบ่วีจังมุมตาตานี่ก็เกย์ปรับมาได้นะมุมตาตานี่ก็เกย์ปรับมาได้แล้วยงจังมือวิจับไปยังบ่มใบวิทางยงเหมือนทางเดือดซาตาละบืนอ่อไวเตอร์ละบืนยังไอบ่มใบจริงจะปีกมโพสองบานฉันต้องไปยังบ่มใบจริงจะปีกมโพสองนี่ละบืนเหมือนไวเตอร์เหมือนยังไอบ่มใบจริงจะปีกมโพสองคือตามอ่ะโชนังตามอ่ะเดย์นะตามอ่ะโชนังตามอ่ะอ่ะเดย์ฉันต้องไปยังบ่มใบจริงจะปีกมโพสองเนี่ยคอมพานนิกปลายมาทักกมโพสองหนึ่งไอฉันยังใบยังเงี้ยยังมั้งยังบานเจงจีปีคือบานแบบนี้จะให้บานจีรุบอยืงยังบานไหมยังบานละบืนเวสโรยังไอ้บอมบายเจงจีปีคอมโพซองคือคอมโพซองตามมาเวสโรไอ้คืออันนี้หนึ่งเวสโรอีกไรคืออันนี้นะจังรุบอยืงเราไปยังกู้ยังเหม็นกู้หินใจให้ยังกู้ไหมยังกู้หินใจดามมุมไก่นี่ก็เอาชิโมทำมุมแต่ตาเวสโรอีกไรเวสโรไอ้นะโอเคก็ปนใต้โอ้เนื้อเปได้เก็บเปได้ประเทศลมฮัทเก็บปรับมาต่อมุมนี้ให้เก็บปรับตะเวสโรเวปนใต้ดำใบแกะนี้ลมฮัทบ้านดูตาตะโอนสกอลเวสโรเอ็กหนึ่งเวสโรอีกระดิตาเวสโรเอ็กหนึ่งเวสโรอีกระดิยังกูโรกตามนะนี่ยังตรึปรารูปมนสนิสมาจงชมเลยอีโปตินีให้หนึ่งก็สมาจงจอบเลยอีโปตินียื่นตรีปรารูปมณีดำใบวิจารขนงนี้โรคเวสโรไอ้หนึ่งเวสโรอีกระดิบพระองค์เคยเนี่ยนี่อันนี้มีนตรีกาลไก่เนี่ยมีนตรีกาลไก่มีนมุ้งมีนอีโปตินีจังเนี่ยจังอันนี้ยื่นไอ้โรคบ้านตามสนิให้หนึ่งก็นี่จังสนิให้หนึ่งคนนี้ยื่นตรีจามอติฮอท่าแล้วยมรมหลักอันนี้อันที่จ้านะอติฮอท่ายมมีตรีกาลไก่มุ้ยดามีนจงอีโปเตนิวิ้กคือประวัยเสหายมีนจงจอบกับไรนี้อ๋อมีนจงชมกับไรนี้คือประวัยแอหนึ่งจงจอบกับนี้คือประวัยเบย์แค่ไอ้บ้านยังใหญ่กับไรนี้คือจีจงจอบโดยสารแต่ยื่นมีนมุมแต่ตาโนกับไรนี้มีมุมแต่ตากลายนี่จังจรงเบนี่วิจอบจมูกหนึ่งมุมไหมคือวิจอบคณีจังกันไอจอบคณีจังก็เอาชมูกอาจรงกลายนี่ก็เอาชมูกทายจรงจอบนะนี่อันไหนคือมุมไงนั่งจรงกลายนั่งวิจอบคณีจังอันนี้ก็เอาชมูกทายจรงจอบจะจรงเซนี่มันจอบคณีได้จังเกย์มันหายทายจรงจอบไหมวิมีชมูกบ่าววิรุยแต่หายได้ทราบแต่วิชมจมูกหนึ่งมุมไกลแล้วก็จีประไว้เดวินจิงเกย์คงตรีกาลไกลเนาะจังวิตรีเกย์เอาชมูกวิท้าอีโปเตนูอีโปเตนี่กับบ้านไหนนะอีโปเตนี่กับบ้านไหนโอเคจ้านี้จงจอบอันนี้อีโปเตนี่จ้านี้มีบ้านจอบหนึ่งมุมนี่อ่ะมีบ้านจอบกี่อ่ะอ่ะมีจอบเตียงจังชูวิทหาทายจงชมจังจำพูดสนิสนิสมาจงชมเลยอีโปเตนี่สนิสมาจงชมเลยอีโปเตนี่จังจงชมมาวิคือแออีโปเตนี่คือเซ่เราไปยังจังบาติงโรคแอบาเซ่ช่องกัดสัญญาสมาร์ติเจสัญญากลจังแอสมาเซ่กลจมูกหนึ่งสนิทตาจังเนี่ยเราไปโกสมาจงจอบเลยอีโปเตนี่โกสมาจงจอบเลยอีโปเตนี่จงจอบยังไปนี่คือเบอีโปเตนี่บอยยังไปนี่คือเซ่จังบาติงโรคเบบาเซ่ช่องกัดสัญญาสมาร์ติเจสัญญากลจังเบตัวสมาเซ่กลจมูกหนึ่งโกสตาตาเบตรสมาเซคุณอยู่บนโกสตาแต่กลายนี้มีสระประโยชน์ในกลายนี้นะมีสระประโยชน์ในกลายนี้ดำใบโรเวสโรเอ็กหนึ่งเวสโรอีกเลยดำใบโรวิ่งยังเติร์ปรารูปมณีนะโอเคโอเคต่อเลยยังโจเหมือนสมัยการกันลงจังโดยแต่ปุยงเรียนจรณะอิเล็กตรอนในขนมเหมือนเตะปีสอบขี้โอ
ចលនាអេឡិចត្រូនៅក្នុងប្រទេសពីរស្របគ្នាដើម្បីរកសមីការកន្លងរបស់អេឡិចត្រូនក្នុងប្រទេសពីរស្របគ្នានឹងបានលុះត្រាតែយើងស្គាល់ចលនាតាម AOX និងចលនាតាម OE ឬសមីការពេលតាមអ៊ីក្រិចព្រីមអូអ៊ីក្រិចសិនហើយយូវាមកមិចបញ្ចូលគ្នាមកយើងនឹងបានសមីការកន្លងហើយអញ្ចឹងហ៎ចុះឥឡូវយើងមកមើលសមីការចលនាឬក៏សមីការពេលតាមអ៊ីក្រិចព្រីមអូអ៊ីចចលនាត្រង់ស្មើហេតុអីបានជាគេដឹងថាចលនាតាមអ៊ីក្រិចព្រីមអូអ៊ីចចលនាត្រង់ស្មើអ៊ីក្រិចព្រីមអូអ៊ីចនេះបានន័យថាអ៊ីក្រិចហេតុអីបានជាគេដឹងថាចលនាតាមអ៊ីក្រិចចលនាត្រង់ស្មើអូនកុំភ្លេច ចលនាត្រង់ស្មើល្បឿនគឺថេអញ្ចឹងហ៎ចលនាត្រង់ស្មើល្បឿនគឺថេឥឡូវយើងទៅមើលវីដេអូរបស់យើងឥឡូវខ្ញុំទម្លាក់មុំនេះតិចមកណាឥឡូវខ្ញុំចាប់ដើមទម្លាក់មុំលុបអានេះចោលបន្តិចកន្លងវានឹងតោះឥឡូវយើងសាកល្បងបាញ់វីវណាអូឆ្ងាយពេក โอเคโอเคโอเค ตาឥឡូវយើងចាប់ដើមបាញ់ណែឃើញហ៎ឥឡូវខ្ញុំញែកចេញពីកម្ពស់សងណាដើម្បីយើងងាយស្រួលក្នុងការមើលឥឡូវខ្ញុំបាញ់ប៉ាច់ប៉ាច់ប៉ាច់អូនសង្កេតឃើញថាម៉េចក្នុងអនឡាញអនឡាញឃើញថាប្រវែងនេះមិនដែរប្រវែងតាមអាដេកមិនដែរប្រវែងល្បឿនតាមអាដេកមិនដែរបាទមានប្រវែងស្មើគ្នាមែនទេតោះឥឡូវយើងឥឡូវខ្ញុំបាញ់ឲ្យយើងមើលម្ដងទៀត នេះនេះនេះអូនឯងឃើញប្រវែងរបស់វាស្មើគ្នាប្រវែងរបស់វាគឺស្មើស្មើគ្នាអញ្ចឹងគេថាម៉េចគ្រប់ខណៈពេលទេទាំងអស់គ្រប់ខណៈពេលទាំងអស់លបឿនតាមអាដេកគឺសុទ្ធតែមានប្រវែងស្មើស្មើគ្នាទាំងអស់បើន័យថាអាប្រវែងរបស់វានឹងបញ្ជាក់ពីតម្លៃរបស់វាទៅណាប្រវែងរបស់វាមានបញ្ជាក់ពីតម្លៃបើសិនជាប្រវែងស្មើគ្នាបញ្ជាក់ថាតម្លៃរបស់វាគឺដូចគ្នាហើយអញ្ចឹងតាមអាដេក ប្រវែងរបស់វាគឺសិតតែមានប្រវែងស្មើគ្នាបញ្ជាក់ថាតម្លៃលម្ឿនតាមអាដេកសិតតែមានតម្លៃស្មើគ្នាទាំងអស់អញ្ចឹងហើយបានជាគេថាតាមអាដេកវាមានចលនាត្រង់ត្រង់ស្មើណាអញ្ចឹងហើយបានគេថាតាមអាដេកវាទីចលនាត្រង់ស្មើចលនាត្រង់ស្មើបានន័យថាម៉េចបានន័យថាលម្ឿនតាមអា X Prime OX នឹងថេគ្រប់ខណៈពេលទេទាំងអស់ណាលម្ឿនតាមអា X Prime OX ថេគ្រប់ខណៈពេលទេទាំងអស់អញ្ចឹងយើងសង្កេតមើលលម្ឿនអូនលម្ឿនកាលនេះគេហៅថាលម្ឿន V0X ស្មើនឹង V0X លបឿន VX ស្មើនឹង V0X ហេតុអីបានជាលបឿន VX ស្មើនឹង V0X ដោយសារតែវាជាចលនាត្រង់ស្មើចលនាត្រង់ស្មើបញ្ជាក់ថាលបឿនរបស់វាគឺស្មើគ្នាគឺថេគ្រប់ខណៈពេលទេទាំងអស់ថេគ្រប់ខណៈពេលទេទាំងអស់តែគេថាដោយ V0 ស្មើជាមួយនឹងនេះដោយ V0 ស្មើជាមួយអូស្រី ដោយ V0 X ស្មើជាមួយនឹង V0 cos theta ហេតុអីបានជាគេថា V0 ស្មើនឹង V0 cos theta នេះអូនឯងមើលរូបពីរនេះដូចគ្នាអត់ ដូចមែនទេ ដូច V0 យើងកន្លែងណា នេះ V0 ចាក់ក្រោមហ្នឹង អញ្ចឹងគឺជាប្រវែងអាក្រោមនេះ មែនទេ គឺប្រវែងអាក្រោមនេះ អានេះ B ស្មើ C គុណជាមួយនឹង cos theta ប៉ុន្ត cos alpha ប៉ុន្តែ ឯនេះ អានេះ C ជា hypotenuse ប៉ុន្តែ ពេលនេះ hypotenuse យើងគឺអី គឺ V V0 មែនទេ hypotenuse យើងពេលនេះគឺ V0 អញ្ចឹង V0 X ត្រូវស្មើ V0 គុណជាមួយនឹង cos theta គុណជាមួយនឹង cos theta ណាពីព្រោះមុំយើងពេលនេះគឺ mum theta នេះ mum អី mum alpha អញ្ចឹងហ៎ អញ្ចឹងគេថា ដោយ V0 X ស្មើ V0 cos theta អញ្ចឹងអានេះយើងប្រើរូបមន្ត cos theta ណាប្រើរូបមន្តដែលខ្ញុំរំលឹកយើងមកហ៎ហើយគេថា V X ស្មើ X
lơ lơ tê về x mà x lơ tê ní cái tiên màu bị nè ní cái tiên màu bị rụp một này nhung rụp lật dương mà nhở chỉ cho là na trăng smile mình nè cho na trăng smile x smile về lơ tê x smile về lơ tê dừng chẳng bỏ tiền rụp tê x smile về con đường tê x smile về con đường tê nhung chẳng bỏ tiền rụp về bỏ tê trong cách nhà smile tê chỉ nhà chạy trong về smile x chạy đường tê we trừ smart x chạy đường tê chẳng ấy ban chia lại nấy cái tha mình cái tha we x smart x chạy đường tê cứ tin trên phi ru bộ môn cho là trong smart đại dùng rụng lực dương cao bị đau merin chẳng hết chẳng đôi we zero o we zero x smart we zero cos data we x smart x chạy cho mùi đường tê nhưng chẳng dùng mà chua khăn lên đi mà chẳng nè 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 ban x con đường tê ở bàn ấy chạy đằng tê nè, ấy chạy đằng tê, small way zero cos theta thì nhé, dùng vô một chút khăn lơ này nhở, anh ấy dùng một chút khăn cài máu, anh ấy dùng một chút khăn một máu chẳng, ấy lơ tê, small way zero cos theta, tao về đi dùng chân rốt, sợi mấy cá, pê được coi sợi mấy cá cho là nè, chứ dùng quá tiền rốt ấy máu, chẳng cái này dùng chân rốt ấy dùng tục ấy dùng bọt tê mày nè dùng bọt tê trong cách nhà smart thì chia sẻ nhà côn bị phụ này viên được hàng cầm sẻ nhà chai cho bọt trong cách nhà smart thì chia sẻ nhà côn chẳng ấy từ smart về số cô stata côn cho một đường tê chẳng anh ấy cái ao chmu tha sẻ mấy ca cho là nè tam a x prime o x cái ao chmu tha sẻ mấy ca cho là nè tam a x prime o x chứ còn ao chmu tha sẻ mấy ca p để sao thà vì miên job để giải p là như thế chẳng tam a x prime o x cứ bật phần này chứng dương chóp tam a x primo x dương chóp đam rô tam a x o y prim o y mà đòn chứng cái thà đau cho là na tam a y prim o y chỉ cho là na prai pru smile hai đây ban chỉ cái thà hai chỉ cho là na prai pru smile ta lời dương tập mở video ok ta chứng dương mình dương mới nó ta tam a x provide ngày nó cứ smile khnhi crop khana pt tưng ơ alo jeung mao mơ provide ta ma cho វិញ ta ta ma cho lbuen bo vi noi te mien provide smile khnhi crop khana p tưng ơ doch te nung ta ma deik dai rư te ta mai dai smile khnhi ot on ai mơ a ni khlai a ni mai dai veng ưng jeung sket khnh tha o lbuen bo vi ot smile khnhi ba dai เอาไว้แต่ยังเคยคือระเบือนอวิออดสมาร์คนี่บารายนี่วันไหนเมื่อตามาโชว์กันอะไรนี่ไม่ได้มีตึกดาวลาวตะเลยตามาโชว์กันอะไรนี่ไม่ได้มีตึกดาวจอมากราวให้คลายอันนี้ไม่ได้เวงเฮ้ยมีตึกดาวจอมากราวจะยังเคยจะตึกดาวบอวิตลอดตะเลนเฮ้ยพอไปบอวิคือออดสมาร์คนี่ดิฟอนแต่ยังตรึดังอะไรยังจำเจตามาโชว์คือจะจรณาตันเดสเรย์จะคลองการอะไรบอลาวตะเลยนะจีจารณาตันแหลกสไลด์ครองการในบ่อล่างตะเลยจึงสมตูบอวีคือสมตูตมเนียงแผ่นใดหนึ่งไอ้นะสมตูบอวีคือจีสมตูตมเนียงแผ่นใดหนึ่งไอ้สมตูบอวีต่อนะจามไปปลุยวีโรงไตกำลังตมเนียงแผ่นใดอยู่จึงสมตูบอวีคือเตยจีสมตูตมเนียงแผ่นใดนี่ถ้าจะได้เมื่อนี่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 ได้ในจังหวัดสุวรรณนะปุ๋ยนี่เคยเนี่ยวีรองใต้กำลังมวยคือกำลังตำเนียงแผ่นใดจังขนาดวีรองใต้กำลังตำเนียงแผ่นใดบานในท้าสมตุบอวีก็จีสมตุบตำเนียงแผ่นใดได้บานในทางจังเคยเนี่ยเนี่ยกรุบขนาดเปตเตตงอคือวีรองกำลังมวยคือกำลังตำเนียงแผ่นใดจังขนาดวีรองในกำลังตำเนียงแผ่นใดจังสมตุบอวีก็จีสมตุบตำเนียงแผ่นใดได้จังสมตุบตำเนียงแผ่นใดคือเสจังน้อมเอายังแกไปชาทาเกิดงี้งี้ตัวตามาได้จะจอนาตรองสมาตามาโชว์จะจอนาตะเลสเรย์แต่จะจอนาตะเลสเรย์ขนมการันในบ่อลังตะลือต่อจังยังไอซอนทำมันทายจอนาตามาอีกระดับปริโมอีกระดับจะจอนาปลายปลุกสมาจอนาปลายปลุกสมาไอ้นี่ก็จังสมดาวตะลือจอนาตะเลสเรย์บ่อลังตะลือนั่นเองจังเก็บบ้านอีกระดับสมามุ้ยเพียบปีอาอีกระดับเตกระดับโบกเวสโรอีกระเตโบกอีกระสโรนะอันนี้ก็เอาอันนี้อันนี้อันนี้โอนายคอมเพล็กซ์บาสันจียังธรรมดายังต่างแต่เวสโรไอ้ปัญต้าอันนี้โดยสารแต่คอมโพสองยังใบใจอ่ะได้อ่ะโชได้เลยจังยังตัวต่างโอเคพ้องแท้
លបឿនដើមនឹងជាលបឿនដើមតាម៉ាអីជាលបឿនដើមតាម៉ាឆោជាលបឿនដើមតាម៉ាឆោអញ្ចឹង V0 Y ណាអានេះ A Y នេះក៏ចង់សំដៅលើសំទុះតាម៉ាឆោដែរណាអញ្ចឹងតាម៉ាឆោត្រូវដាក់ Y Y ឲ្យដាច់ដូចអានេះអញ្ចឹង X V X នេះបញ្ជាក់ថាលបឿនតាម៉ាដេកឃើញទេបើអាតាម៉ាដេកតាំង X X ឲ្យដាច់មកបើតាម៉ាឆោតាំង Y Y ឲ្យដាច់មកកុំឲ្យច្រឡំគ្នាអញ្ចឹងពេលនេះជាប់អីគេជាប់ V0 E ក្រិចណាតោះតោះតោះឥឡូវយើងចាប់ផ្ដើមមើលអូខេនេះក្នុងករណីបោះឡើងទៅលើ A ត្រូវស្មើដក Z A ត្រូវស្មើដក Z នេះដោយសារក្នុងករណីបោះឡើងទៅលើអញ្ចឹងឯងអានេះខ្ញុំរំលឹកហើយការពីមិញនេះចំណាតំណាក់សេរីក្នុងករណីគេបោះឡើងទៅលើក្នុងករណីបោះឡើងទៅលើ A ស្មើដក Z ឃើញទេក្នុងករណីបោះឡើងទៅលើ A ស្មើដកដក Z អញ្ចឹងឯនេះយើងជួសមកA ស្មើដល់ Z V0 Y ស្មើ V0 គុណនឹងសនិតតាហេតុឯបាន V0 Y ស្មើ V0 គុណនឹងសនិតតានេះយើងមើលតាមនេះអូនឯងមើលអានេះ V0 Y V0 Y កាលនេះស្មើនឹងប្រវែងនេះអត់បាទស្មើនឹងប្រវែងនេះបើយើងធៀបមកលើរូបនេះប្រវែងណាគឺប្រវែង A នេះអញ្ចឹងប្រវែង A គឺ A ស្មើ C គុណជាមួយនឹងសនិត alpha C គុណជាមួយនឹងសនិត alpha បានន័យថា hypotenuse នេះគុណជាមួយនឹងសនិតមែនទេចុះនេះវិទ្រស្មៃអ៊ីពូទនីគុណជាមួយនឹងសនិះដែរប៉ុន្តែសនិះយើងពេលនេះគឺសនិះអីសនិះតាតាហើយអ៊ីពូទនីយើងពេលនេះគឺអីគឺ V0 អញ្ចឹងច្រងកន្លែងនេះត្រូវស្មើ V0 Y ត្រូវស្មើ V0 គុណជាមួយនឹងសនិះតាតាហ៎ V0 Y ត្រូវស្មើនឹង V0 គុណជាមួយសនិះតាតានេះ V0 Y ត្រូវស្មើ V0 គុណជាមួយនឹងសនិះតាតាឃើញទេយើងចាប់ផ្ដើមជួសលេខចូលហើយយើងជួសរូបមន្តចូលអញ្ចឹងក្រោយនេះជួសដោយដក Z អញ្ចឹងហ៎ A Y នេះជួសដោយដក Z អញ្ចឹងនេះបានដក 1/2 Z T ក្រេដក 1/2 Z T ក្រេទីសញ្ញាដកមកដាក់ពីមុខនេះដើម្បីឲ្យស្អាតបូកជាមួយនឹងនេះ V0 Y ជួសដោយ V0 សនិះហើយគុណជាមួយនឹងតាតា V0 សនិះតាតាគុណជាមួយនឹង T អូយV0 សនិតតាគុណជាមួយនឹងទេហើយបូកជាមួយនឹងអីបូកជាមួយនឹង V0 អបូកជាមួយនឹង Y0 Y ត្រូវស្មើដក 1/2 Z T ក្រេបូកជាមួយនឹង V0 សនិតតាទេបូកជាមួយនឹង Y0 អញ្ចឹងនេះក៏ឲ្យឈ្មោះថាជាសមីការចលនាតាម៉ា Y prime O Y អញ្ចឹងសមីការចលនាតាម៉ា D ក៏យើងស្គាល់សមីការតាមចលនាតាមឆោក៏យើងស្គាល់អញ្ចឹងដើម្បីរកសមីការកន្លងបានលុះត្រាតែយើងមិចអានេះបញ្ចូលគ្នាមិចបញ្ចូលគ្នាគោបំណងរបស់យើងគឺចង់បំបត្តិទេចាំគឺចង់បំបត្តិទេកាលណាជាប់ទេក៏ឲ្យឈ្មោះថាជាចលនាសមីការចលនាឬក៏ជាសមីការពេលអញ្ចឹងអ្វីដែលយើងចង់បានយើងត្រូវបំបត្តិពាក្យថាសមីការពេលឲ្យទៅជាសមីការកន្លងអញ្ចឹងពាក្យយើងចង់បំបត្តិសមីការពេលចោលលុះត្រាតែយើងបំបត្តិទេអញ្ចឹងហ៎អញ្ចឹងដើម្បីបំបត្តិទេបាននេះសមីការសមីការចលនាតាម៉ា x គឺ x ស្មើ v0 cos តាតាគុណនឹង t អញ្ចឹងនេះមានចប់ t មិនអត់បោះទីរក t មកបោះនេះឆ្លងកាត់សញ្ញាស្មើទៅជាសញ្ញាចែកអញ្ចឹង t របស់យើងត្រូវស្មើ x ចែកជាមួយនឹង v0 អូអានេះនឹងមានចប់ t ទៀតមកលុប t បាត់ទៅហើយហ្នឹងនេះអញ្ចឹង t ត្រូវស្មើ x លើ v0 cos តាតាអញ្ចឹងហ៎នេះយើងបោះទីរក t ហ៎តែ y ក្រិចរបស់យើងស្មើគេដល់ 1/2 z t ក្រេបូក v0 សនិតតា t បូកជាមួយនឹង y ក្រិច0ចឹងក្រៃណាជាប់ t ជាប់ t យកអាមកដុំនេះយកមកជួសចូលទាំងអស់នេះមកដុំនេះយកមកជួសចូលកន្លែងណាដែលមាន t t ណាពេលព្រោះយើងកុំម្ដងយើងចង់បំបត្តិ t ហ៎ចឹងនៅពេលដែលខ្ញុំយកអានេះយកមកជួសចូលកន្លែង t មកអានេះមាន t t ក្រេមែនអត់ t ក្រេចឹងអានេះលើកជាក្រេមកនេះដល់ 1/2 z ហើយគុណជាមួយនេះតែប៉ិតគុណនឹង t ក្រេតែ t របស់យើងពេលនេះគឺt របស់យើងពេលនេះគឺ x លើ t របស់យើងពេលនេះគឺ x លើ v0 cos t t របស់យើងពេលនេះគឺ x លើ v0 cos t t អញ្ចឹងហ៎អញ្ចឹងយើងជួសមកយើងបាន x លើ v0 cos t t ប៉ុន្តែ o ការ៉េបូកជាមួយនឹងនេះ v0 សនិស t t v0 សនិស t t គុណនឹង t t យើងពេលនេះគឺ x លើ v0 cos t t t បូកជាមួយនឹង y ការ៉េ0អញ្ចឹងហ៎តាឥឡូវយើងចាប់ផ្ដើមនេះនេះយើងគុណយើងពលៀតវាដ1គុណនឹង z គឺ z ណា z ចែកជាមួយនឹង2លើអានេះការ៉េផ្ដាច់លើ v0 បាន v0 ការ៉េផ្ដាច់លើ cos t t បាន cos ការ៉េ t t ណា
ແລະຕາບັນຕາປະດາຍເລືອກອິດນີ້ມາບານອິດກາກະເຣບົກຊຸມຫນຶ່ງນີ້ອິດນີ້ຍົກມາດັກຂ້າງກ້ອຍເວສໂຣນຶ່ງເວສໂຣຂ້າງກ້ອມນີ້ບໍ່ໄດ້ເວສໂຣນຶ່ງເວສໂຣຂ້າງກ້ອມນີ້ຍັງອາດສໍາລວມຄືຈາບານຈຶ່ງຍັງສໍາລວມຄືອໍບານນະສານສະນີ້ເລືອກໂກສະນີ້ໃຈນັງໂກສະນີ້ໃຈນັງໂກຄືຕັ້ງຕັ້ງຊັງສະນີ້ໃຈນັງໂກຄືຕັ້ງ tăng dần chứ nhưng tôi bán tăng dần ấy đấy tăng dần ấy buộc cho mùi nâng y kết sổ buộc cho mùi nâng y kết sổ chứ anh ấy cho mùi thả chứ sợ mấy ca cần lộn hay anh ấy chứ sợ mấy ca được kể tí bí mà nó chứng sợ mấy ca được kể tí bí về đời dân riêng đó thả tí là bí sợ mấy ca được kể tí bí nâng kì chứ sợ mấy ca bà ra bồn ngay về đời dân riêng sắc xa anh ở cùng mùa về tích tiết dân riêng đó sắc xa anh ở cùng ở tại sao mấy cái được kể tiếp ý cứ miền riêng chỉ pa ra bồ lầy nè miền riêng chỉ pa ra bồ lầy chứng ở video dương slide trong animation video cao dương chấp đam thôi đó làm hạt nè chứng dương slide của bạn đang sân cho